ដូច្នេះខ្ញុំផុតពីអាណាព្យាបាលរបស់លោកកុលឆើតនេះម្ដាយហើយខ្ញុំទៅធ្វើកូនឪម្ដងឪខាងលើឪខាងលើមានលុយច្រើនជាងតើស្ដាប់បានហើយបានយល់ក្រៃលោកអ្នកណាស្រុកណាខ្មែរណាស្រុកណាប្រទេសណាគេចេះជាងខ្ញុំគេដឹងការពិសោធន៍ច្រើនជាងអត់ដឹងទេខ្ញុំនិយាយតែរឿងឆើតហ្នឹងក្រុមជុំខ្ញុំនិកាយខ្ញុំខ្ញុំនិយាយតែប៉ុណ្ណឹងហើយបើកវងចកទៅខ្វាន់បាននិយាយទីទួចដែរពីរឿងព្រះវិហារនៅស្រុកខ្មែរនិយាយអំពីអង្គការនេះអង្គការនោះបង្កើតក្រុមជំនុំឥឡូវនិយាយឲ្យច្បាស់បន្តិចទេតើមានពេលវេលាពេលដែលយើងឥឡូវយើងធ្វើម៉េចធ្វើម៉េចមានតែយើងមើលកម្ពីជាគ្រឹះកម្ពីកិច្ចការជាគ្រឹះមូលដ្ឋានរបស់ក្រុមជំនុំ Church Ecclesia នឹង operate ទៅលើ Bible principle គោលការណ៍កម្ពីដែលជា Church Ecclesia នឹងវាដំណើរការបន្តិចម្ដងបន្តិចម្ដងវិវត្តបន្តិចម្ដងបន្តិចម្ដងដោយកូនក្មេងតំកកើតពេលដែលសាវកពូលលោកចាញ់ទៅផ្សាយនឹងល្អលោកហៅរៀបចំឲ្យមានជា elders ចាស់ទុំខ្ញុំបានបកប្រែនេះរបៀបនេះរបស់លោកយ៉នមកខាតរបៀប Baptist ហើយលំនាំរបៀបដឹកនាំក្រុមជំនុំនេះវាខុសខុសគ្នាខាង Baptist ដឹកនាំរបៀបខុសគ្នាពីខាង Presbyterian Christian Church នេះគឺចេញឫសគល់មកពីខាង Presbyterian W Stone ហើយនឹង Alexander Campbell គេហៅថា Restoration Movement ដូច្នេះរបៀបដែលដឹកនាំនេះវាខុសខុសគ្នាខាង Baptist ដឹកនាំរបៀបជា single pastor pastor បានធ្លាប់ចូល Southern Baptist តែស្របចូល independent fundamental Baptist ដែរដឹងខ្លះដែរទៅជួយជួយគេគេឲ្យយើងទៅជួយ pastor និយាយគ្នាមុនគេអនុញ្ញាតឲ្យយើងអធិប្បាយដូច្នេះព្រះវិហារក្រុមជំនុំហ្នឹងយើងត្រូវអូប៉ារ៉េតទៅដឹកនាំតាមគោលការណ៍កម្ពីហើយគោលការណ៍កម្ពីស្វៈពោបានហៅបានរៀបចំឲ្យមានជាចាស់ទុំឡើងតើណាចំនួនដំបូងគឺមានតែក្រុមជំនុំតូចតូចតាមផ្ទះអត់ទាន់មានអាគីអត់ទាន់មានអីធំដុំទេស្ដាប់ឲ្យបានស្ដាប់ឲ្យទាន់អត់ទាន់មានអង្គការPara Ecclesia Para Ecclesia នេះគឺអង្គការដែលជួយក្រុមជំនុំដូចជា OMF YWAM Campbell Crusade for Christ ការខ្លៃកាត់ឬ Cruise ឬក៏អង្គការផ្សេងផ្សេងទៀតឥឡូវនិយាយគ្នាឲ្យច្បាស់ឲ្យឃើញឲ្យត្រឹមត្រូវអ្នកដែលទៅស្ម័គ្រចិត្តបម្រើនៅក្នុងអង្គការ YWAMតែជាបាត់ដបងនេះអីចឹងដាក់ចាំចាំអង្គការ Campbell Crusade អីហ្នឹង OMF អីហ្នឹងពួកហ្នឹងជាអ្នកដើររកដង្វាយ support ពី local church ខ្ញុំនិយាយស្រុកអាមេរិកពួកហ្នឹងខ្ញុំស្គាល់ពួកហ្នឹងមុនពួកហ្នឹងទៅដល់ស្រុកខ្មែរទៀតតាំងពីជំនាន់80ពួកគេមក recruit គេមក recruit តាម university តាមអីហ្នឹងគេរកចង់ដើម្បីរក staffrecruit ចុះ recruit ឡើងទៅខ្ញុំនិយាយជាមួយ OMF ទៅជួបទៅស្គាល់ទៅប្រាប់ថាអូដនកំមាក់ខ្ញុំនៅខាវិតាំងធ្លាប់រៀនជាមួយដនកំមាក់ហើយ staff របស់គេពួកអ្នកមក recruit ហ្នឹងគេជាអ្នកតំណាងអង្គការ OMF ហ្នឹងហើយគាត់សរសេរសំបុត្រទៅឲ្យដនកំមាក់ក៏សរសេរសំបុត្រមកប្រាប់ខ្ញុំវិញក៏អរសប្បាយថាយើងបានជឿព្រះអង្គពីខាវិតាំងឥឡូវយើងមករៀនសាលាកាពីនៅ Azusa Pacific Universityយើងជាគ្រូកងវាលយើងជាអ្នកដឹកនាំគិតសប្បាយចិត្តដល់ឃើញផលផ្លែពីខាវិដាំងមក
បានខានជួបគ្នាយូរហើយតាក់ទងគ្នាយូរហើយ20ឆ្នាំជាងហើយបែបស្លាប់បាត់ហើយមិនដឹងលោកដនកមាក់អរគុណគាត់ចំពោះដំណឹងល្អបានទៅជួយបង្រៀនលោកអេនឌ្រូវេលោកអេនឺខាវីដាំងយើងបាត់អស់ហើយឯកសារអស់ហ្នឹងយើងមិនឯកសារវាផ្លេចមិនណាទៅស្គាល់ណាចាំអស់ទេពួក missionary តែគេទៅជួយបង្រៀនយើងដូចតែពួក OMF ពួកហ្នឹងគេស្ម័គ្រចិត្តទេគេរកដង្វាយគឺលុយគេសន្សំបានអីទេគេទៅជួយបេសកកម្មនៅស្រុកថៃនៅនិយាយស្រុកថៃឆ្នាំ80 79អីហ្នឹងសិនតាណាមុនពួកហ្នឹងទៅស្រុកខ្មែរមុនស្រុកខ្មែរបើដូច្នេះពួកនឹងអត់មានទៅបង្កើតឆើតទេនៅខាវដាំងគឺជួយឆើតលោកគ្រូញ៉ែមសុគន្ធលោកគ្រូច័ន្ទហមចាស់ទុំលោកតាតាំងសានគ្រូរាជាអីទាំងអស់ហ្នឹងគេជួយបង្រៀនកពីប៉ុន្តែគេអត់មកដឹកនាំក្រុមជំនុំខាវដាំងនោះទេនេះពេលនោះសម័យនោះយើងស្គាល់អញ្ចឹងយើងឃើញអញ្ចឹងយើងថាអញ្ចឹងអ្នកគេបើបង្រៀន leadership បើបង្រៀនអីប៉ុន្តែថ្ងៃអាទិត្យគឺតួនាទីគ្រូពីរអ្នកនឹងផ្ដាច់មុខគ្រូញ៉ាំសុគន្ធហើយនៅលោកគ្រូច័ន្ទហមជាអ្នកអធិប្បាយចែកទីអធិប្បាយហើយមានចាស់ទុំជួយមើលខុសត្រូវ OMF why we mean ទៅតាមជំរំអពួកនឹងអត់បានទៅបង្កើតឆើតទេអត់បានទៅបង្កើតឆើតនៅកម្ពុជាក៏ព្រីអីនៅកៅដាំងមានតាប៉ុន្តែពួកនឹងគេអត់បានទៅបង្កើតក្រុមជំនុំឆើតរបស់ឯណាឯណីទេប៉ុន្តែដល់ស្រុកខ្មែរបើកស្ដាយដែរមិនបានទៅតាមជំរំឆ្នាំ8ជាងហ្នឹង84 8អីហ្នឹងរឿងមួយកាលក្នុងឆ្នាំ84ខ្ញុំកំពុងរៀននៅក្នុងថ្នាក់ Evangelism មានពីណាចូលរៀនសាលាកាពីនៅ Evangelism ខ្ញុំរៀនឆ្នាំ83ឆ្នាំ83កំពុងរៀនក្នុងថ្នាក់ហ្នឹងមានរូបថតបង្ហាញហើយក៏ដល់ឆ្នាំ84ហើយ83ចូលដល់ឆ្នាំទី2ថ្នាក់ហ្នឹងតាក់ហ្នឹង84ហើយហើយក៏មើលពេលនោះយើងមើលព័ត៌មានទៅមើល TV នោះនៅសាលាហ្នឹងឃើញគេថតមកកងទ័ពវៀតណាមវាយតាមជំរំអាតេ54តេ55បើកកិនបើកសម្រុកចូលមកជំរំថ្មីជំរំចាស់អស់ហ្នឹងខ្ញុំទៅគុកខ្យូម79ជាមួយលោកកុងសិលាស់មូលីណាកានឹងរឿងវែងឆ្ងាយតទៅទៀតតែខ្ញុំឃើញអញ្ចឹងទៅកំពុងរៀនក្នុងថ្នាក់ហ្នឹងខ្ញុំ interrupt class ខ្ញុំផ្អាកសុំគ្រូសុំឲ្យគ្រូជួយអធិដ្ឋានឲ្យស្រុកខ្មែរផងព្រោះឥឡូវមានសង្គ្រាមមនុស្សរាប់សែននាក់រត់កិច្ចក្របបែកក្របផ្លោងហ្នឹងហើយក៏មកថ្នាក់ហ្នឹងនាំគ្នាឈប់រៀនសិនទៅនាំគ្នាអធិដ្ឋានតែ30នាក់ហ្នឹងអធិដ្ឋានឲ្យតាមជំរំនេះខ្ញុំនៅនឹកចាំដែលខ្ញុំហ៊ានបញ្ចេញហ៊ានសុំកំពុងក្នុងថ្នាក់ជួយមានអីត្រូវតើកិច្ចការព្រះតាអធិដ្ឋានឲ្យក្រុមជំនុំនៅតាមជំរំហ្នឹងណាថ្នាក់សាមនឹងល្អថ្នាក់ Evangelism មានខុសអីស្ដាយអត់បានទៅតាមជំរំឆ្នាំ84 85 86 87ហ្នឹងទៅ Site 2ស្អីអត់បានទៅខ្ញុំទៅ Oregon ខ្ញុំទៅ Minnesota ខ្ញុំមកឡងបិចវិញខ្ញុំទៅលោក Melinda ដូច្នេះក៏ចែកចាយថាយើងសង់ព្រះវិហារគ្រឹះនៅលើការបង្រៀនកម្ពីកម្ពីស្គាល់តែចាស់ទុំឯងអត់ស្គាល់ staff ឯង staff ជាបុគ្គលិកអាហ្នឹងប្រយ័ត្នប្រយែងដែលយើងបានក្រុមជំនុំច្រើនវិហារធំបានអីបានទាំងអស់យើងធ្វើទៅបានហើយប៉ុន្តែតើយើងឈរនៅលើគ្រឹះបិទបកលគ្រឹះ principle ហ្នឹងឬក៏ឈរលើកម្រិតយើងការរីកចម្រើនរបស់យើងយើងរៀបចំឈើទៅតាមការយើងយល់ឃើញឥឡូវសង្ខេបប៉ុណ្ណឹងពីរឿងជើចរឿងក្រុមជំនុំហ្នឹងឥឡូវចូលមកដឹងរឿងនយោបាយដែរអស់លោកចង់ដឹងរឿងនយោបាយនយោបាយនេះគឺខ្ញុំនិយាយពីនយោបាយស្រុកអាមេរិកព្រោះអ្វីទៅជានយោបាយរឿងនយោបាយគឺយើងឲ្យនិយមន័យខុសៗគ្នាពីរឿងនយោបាយហើយនយោបាយនេះតើវាមានក្បួនវាមានខ្នាតវាមានពិធីវាមានសាលាវាមានការវឹកវើនការអីរបៀបយ៉ាងម៉េចខ្លះណា
ហើយសង្ខេបបង្ហាញម្ដងទៀតមិញនិយាយអំពីក្រុមជំនុំពីឆើចនៅលើគ្រឹះមូលដ្ឋានព្រះគម្ពីរឥឡូវនិយាយអំពីនយោបាយតាមមានគ្រឹះមានមូលដ្ឋាននៅលើគម្ពីរជាគ្រីស្ទៀននិយាយអំពីរឿងនយោបាយនិយាយអំពីគ្រឹះមូលដ្ឋាននៅក្នុងព្រះគម្ពីរ Biblical principles concerning government ចាក់ទងនឹងការដឹកនាំគោលការណ៍ព្រះគម្ពីរសម្រាប់ការតាក់ទងនឹងរដ្ឋាភិបាលមុននឹងពិនិត្យពិចារណាដល់សំណួរជាច្រើនចំពោះនយោបាយថៃបតទេណាអត់ចេះអីទេថៃបតទេនោះជាងត្រូវពិនិត្យព្រះគម្ពីរដែលជាគំរូណែនាំបង្រៀនអំពីការដឹកនាំរដ្ឋាភិបាលស៊ីវិលដែលព្រះគម្ពីរបានបង្រៀនតើគំនិតទស្សនៈឲ្យមានជារដ្ឋាភិបាលបានចាញ់កាត់ពីប្រភពណាដែរតើអ្វីទៅជាគោលបំណងរដ្ឋាភិបាលយ៉ាងដូចម្ដេចតើរដ្ឋាភិបាល